ពីពេញដល់សៀមរាបទាំង 7 អ្នក 8 9 កាមេរ៉ាមែន បាទ ខ្លាំង ភាក តាំង ភ្នំ ពេញ មក ដល់ សៀមរាប 6-7 អ្នក បាទ គាត់ ជា ធម្មតា ទេ ដី ជាង 300 គីឡូ mẹ để con khẹt xích lô mà đó Thank you.